sức đây bông nhưng chẳng ở the fin có hay nâng oh buffet lo mình tên ngày nay ស្វែងយល់ពីព្រឹត្តិការណ៍សំខាន់ៗរបស់យើងប្រិមត្រទស្សនិកជនទាំងអស់ជាទីមេត្រីនៅពេលល្ងាចនៅហាងហ្វូលូស៊ូគឺមានម្ហូបខេនតូនីសដែលចំណុចចុងភៅជនជាតិចិនដែលមកពីប្រទេសចិននិងមានរសជាតិពិតៗតែម្ដងចា ហ្វូលូស៊ូជាភោជនីយដ្ឋានចិនស្ថិតក្នុងសណ្ឋាគារ Sofitel Phnom Penh, Phokeethra មានកន្លែងចតរថយន្តធំទូលាយ